រថយន្តរងចាំមិត្តភ័ក្ដិឆ្លងចរន្តឆេះខ្ទេចសល់តែក្រុងឆ្អឹង រថយន្តទំនើបមួយគ្រឿងត្រូវភ្លើងឆេះខ្ទេចសល់តែក្រុងឆ្អឹងតែសំណាងល្អមិនបណ្ដាឲ្យមនុស្សរងរបួសហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 5 ម្ចាស់រថយន្តថានិមន្តទៅកានហេតុគាត់បានបើករថយន្តមកឈប់ចាំមិត្តភ័ក្ដិដោយបញ្ឆេះរថយន្តចោលគ្រាន់ស្រាប់តែឃើញស្រាប់តែគាត់នឹងឃើញផ្សែងហុយៗគាត់ក៏ចោះពីរថយន្តរត់ទៅឲ្យគេជួយដោយប្រើបំពង់ផលិតអគ្គិភ័យអស់ចំនួន10តែរថយន្តគាត់នៅតែឆេះនឹងផ្ទុះបន្ទាប់មកក៏បានហៅរថយន្តពន្លត់អគ្គិភ័យឲ្យមកជួយពន្លត់ដោយប្រើរថយន្តអស់ចំនួន3គ្រឿងទៀតទៅពន្លត់បានដោយអ្នកសារតែក្រុងឆ្អឹងប៉